កងទ័ពអ៊ុយក្រែនបានថាបានបាញ់គំរិតមូលដ្ឋានកងទ័ពអាកាសរបស់រុស្ស៊ីមួយកន្លែងបំផ្លាល់ឲ្យយ៉ាងតិចយន្តហោះរបស់មហាអំណាចនេះប្រហែល6គ្រឿងត្រូវបាញ់គំរិតនិងប្រហែល8គ្រឿងទៀតរងការខូចខាតសេចក្តីរាយការណ៍របស់សារព័ត៌មាន The Defense Post បានច្រង់ប្រភពនៃកងទ័ពអាកាសរបស់អ៊ុយក្រែនបានដឹងថាកាលពីថ្ងៃសកអ៊ុយក្រែនបានការវិប្រហារដោយបានបាញ់គំរិតយ៉ាងហុចដា ជនហត់ចម្បាំងរបស់រុស្ស៊ី6គ្រឿងបានត្រូវកម្ទេចនៅឯមូលដ្ឋានកងទ័ពរបស់រុស្ស៊ីក្នុងទឹកដីរបស់រុស្ស៊ីផ្ទាល់តែម្ដងហើយ8គ្រឿងទៀតរងការខូចខានអ៊ុយក្រែនបានកើបវិប្រាដំណាក់កាលចុងក្រោយនេះគឺម៉ោងកណ្ដាអាទិត្យចូលដល់យប់ថ្ងៃសៅរ៍បានបាញ់ត្រូនជាង50គ្រឿងវិប្រាចូលទៅដែនដីនៃប្រទេសរុស្ស៊ីនេះវាយោងតាមក្រសួងកាភិជាតិរបស់ប្រទេសរុស្ស៊ី តែបើយោងតាមប្រពន្ធមួយដែលសារព័ត៌មានរបស់អ៊ុយក្រែនបានស្រង់ប្រពន្ធរបស់កងទ័ពរុស្ស៊ីហើយស្រង់បន្ថែមទៀតដោយទីភ្នាក់ងារសារព័ត៌មាន Barrang Assoc Press ឬ IP នោះបាននឹងថាការវាប្រាទៅលើមូលដ្ឋានទ័ពរបស់រុស្ស៊ីនៅ Morozuk នៅក្នុងទឹកដីរបស់រុស្ស៊ីក្នុងតំបន់ Rostov វាបានប្លាយយន្តហតចម្បាំងរបស់រុស្ស៊ី ប្រាំបីគ្រឹងហើយប្រាំបីគ្រឹងទៀតរងខូចខាតយ៉ាងដំណំដែលនេះជិះលើកដំបូងទៀតហើយដែលអ៊ុយក្រែនបើកកាវវិបរាក្នុងការប្រើប្រាស់ដ្រូនយោធារបស់អ៊ុយក្រែនវិបរាលើទីតាំងក្នុងទឹកដីរបស់រុស្ស៊ីប្រពន្ធរ៉ានីបានអង្កត់ថាប្រតិបត្តិការពិសេសរបស់អ៊ុយក្រែននេះវាមើលទៅដូចជាការវិបរាចំកោតដីជីច្រិតរបស់រុស្ស៊ីហើយវាជួយកាត់បន្ថយនៅអវ័យដែលថារុស្ស៊ីបើកកាវវិបរា ដោយមីស៊ីលនិង drone មកលើទឹកដីអ៊ុយក្រែនផងដែរនេះប្រភពរបស់ចារកម្មអ៊ុយក្រែនអង្កថាវាជាការវាយប្រហារដោយអ៊ុយក្រែនសម្រាប់បាក់ការវាយប្រហារបទទុតិជោទឹកដីរបស់រុស្ស៊ីក៏អ៊ុយក្រែនប្រប្រាសិទ្ធរបស់ខ្លួនឯងបានផងដែរព្រោះថារុស្ស៊ីបាក់ការវាយប្រហារបាញ់មកលើទឹកដីអ៊ុយក្រែនដោយគ្រាប់មីស៊ីលជាង100គ្រាប់ drone ជាង100គ្រាប់ រយៈពេលមួយសប្តាហ៍ចុងក្រោយនេះមិនតរប្រណៃនោះទីសម្ប័យតែវិយបារទៅលើទីតាំងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលរបស់ប្រជាជនអ៊ុយក្រែនក៏រុស្ស៊ីមិនតរប្រណៃនោះទីគឺនៅតែវិយបារចំកោតដៅរបស់ខ្លួនគឺឲ្យតែកំតិចលើទឹកដីរបស់អ៊ុយក្រែនទូទាំងជាទៅលើទីតាំងស៊ីវិលកោដៅនោះរុស្ស៊ីបាននិយាយថា drone 44គ្រឿងត្រូវបានបាញ់ទម្លាក់ក្នុងចំណោម drone 53គ្រឿង របស់អ៊ុយក្រែនដែលបើកការវាយប្រហារការ២រំលងអត្រីតចូលដល់ទឹកថ្ងៃស្អាតហើយវាយប្រនៅតំបន់រស្តាវភីកខឹងក្បូងនៃប្រទេសរុស្ស៊ីដែលតំបន់នោះវាជាមូលដ្ឋានមួយឆ្លងកាត់ពីព្រំដែនរបស់រុស្ស៊ីចូលទៅអ៊ុយក្រែនតែវាជាតំបន់ចម្រុករបស់កងទ័ពរុស្ស៊ីទៀតផងវាជាមូលដ្ឋានតបចំពោះការបស់រុស្ស៊ីនៅតំបន់នោះក្នុងការវាយប្រហារនេះក៏ត្រូវបានរាយការណ៍មកថាវាចំ ពីបញ្ជាការរបស់កងទ័ពរុស្ស៊ីទៀតផងអភិបាលតំបន់រូស្តាវវ៉ាស៊ីលីហ្គុលឡាប៊ីបាននិយាយកាលពីថ្ងៃសុក្រក្នុងសប្ដានីថាអ្នកសើបអង្កេតជាតិចក្រាននិងកងទ័ពរបស់រុស្ស៊ីជាតិចក្រានត្រូវរងរបួសនៅគណៈដាយពួកគីតាមប្រមាណត្រូនរបស់អ៊ុយក្រែនប៉ុន្តែពួកគេរងរបួសដោយសារតែត្រូនរបស់អ៊ុយក្រែនមួយចំនួនវាចំទីតាំងជោគជឿងរបស់ពួកគីតែម្ដងស្រុកមរូស៊ូក ដែលມັນឆ្ងាយពីមូលដ្ឋានតបអាការបស់អ៊ុយក្រែននោះកងកាវិយប្រហារផងដែរដោយការបំទុះគ្រាប់បែកហើយពេលនេះគឺទ ron របស់អ៊ុយក្រែនបាញ់វាយប្រហារចំកូនដីតែម្ដងឃ្លៀមឃ្លៀមនៅតំបន់នោះបទទួចជៀមវាយប្រហារត្រូវលើទីតាំងរបស់រុស្ស៊ីក្នុងទឹកដីរបស់រុស្ស៊ីបានបដិដអោយប្រជាជនរុស្ស៊ីយ៉ាងតិច8នាក់ក្នុងរបបអភិបាលតំបន់រ៉ូស្តាវរូនីបានបញ្ជាក់ថា រលកនៃការវាយប្រហាររំលងអត្រីតនេះវាពិតជាបានបញ្ឆោតពីការវាយសងសឹករបស់អ៊ុយក្រែនៀបស្មៅនឹងអំពើដែលអ៊ុយក្រែនប្រព្រឹត្តអំពើភេរកម្មមកលើទឹកដីរុស្ស៊ី ប្រទេសអ៊ុយក្រែនក៏បើកការវិប្រាជ្ញចំមូលដ្ឋានរបស់ប្រជាជនស៊ីវិលផុកដែរប៉ុន្តែអ៊ុយក្រែនអះអាងថាខ្លួនគេបើកការវិប្រាជ្ញនេះគឺសម្ដៅទៅលើមូលដ្ឋានតបរបស់រុស្ស៊ីហើយវាជាចំគោដៅនៃមូលដ្ឋានតបអការរបស់រុស្ស៊ីតែម្ដងនៅលើសមរភូមិនៅភ ieck កកើតនោះបើតាមសេចក្តីរាយការណ៍មកថាកងទ័ពអ៊ុយក្រែនកំពុងតែវាយ យ៉ាងលរូបបាកក្នុងការវាយបោករបស់កងទ័ពរុស្ស៊ីនៅក្នុងផ្នែកមួយនៅក្នុងខេត្តដូញែកភាគខាងកើតនេះនោះហើយថាទ័ពរុស្ស៊ីបើកការវិបរានោះហើយយ៉ាងខ្លាំងនៅក្នុងខេត្តដូញែកនេះបាននាំឲ្យរុស្ស៊ីទីញផលប្រយោជន៍និងមានព្រៀបជើងកងទ័ពអ៊ុយក្រែនប៉ុន្តែគេដំណថាអ៊ុយក្រែនបានពិបាកក្នុងការវាយទប់ទល់របស់កងទ័ពរុស្ស៊ីនោះអ៊ុយក្រែនបានបើកការវិបរាដ្រូននិងមីស៊ីលទៅលើទីតាំងរបស់កងទ័ពរុស្ស៊ី subbeit tae te luet tak dai robas russi ptol ko ukraine ba ka vi praha ban phong dai nuong ka dai ukraine ba ka vi praha roat dal vie cham ko dai chi chreun rob teang rom chak chamranh preng robas russi tiet phom min neitha praporn ka pieda nakara robas russi neu tun khsaoy nih bayeung tam neak chumneng phnai yuthi ko rom neak chumneng phnai yuthi robas puok pa cham prateh meuk khing tha russi neu tun khsaoy knom ka prapras praporn ka pieda nakara robas khluon keu អ៊ុយក្រែននៅតែមានលទ្ធភាពក្នុងការប արկ ការវាយប្រហារដោយទរុននិងមីស៊ីលតម្លាក់ចូលទៅទីតាំងរបស់កងទ័ពរុស្ស៊ីហើយជាពិសេសគឺដូចជាករណីដែលអ៊ុយក្រែនបានប արկ ការវាយប្រហារដោយបាញ់ទរុនជាង50គ្រាប់ចូលទៅទឹកដីរុស្ស៊ីហើយរុស្ស៊ីក៏ស្កាត់មិនបានបណ្តាលឲ្យវាយចំមូលដ្ឋានទ័ពអាការរបស់រុស្ស៊ីនោះឆេះ យន្តហោះរបស់រុស្ស៊ី6គ្រឿងខូចយន្តហោះរបស់រុស្ស៊ី8គ្រឿងទៀតផងជាមួយគ្នានេះប្រធានបញ្ជាការរបស់រុស្ស៊ីនៅតំបន់ក្រមស្តොបបានប្រាប់ទីអ្នកងារសាព័រមីញអាយផេថាការវាប្រាររបស់កងតពុយអ៊ុយក្រែនដោយបាញ់ដ្រូនលើនេះវានឹងជិះប្រំបត្តិការសឹកពិសេសរបស់អ៊ុយក្រែនបើកាវាប្រហាផងដែរតែគេកាត់សម្គាល់ថាទាំងរុស្ស៊ីនិងអ៊ុយក្រែននៅពេលនេះប្រព្រឹត្ត សង្គ្រាម drone និងសង្គ្រាម missile មានរូបភាពសាហាវដូចគ្នានៅពេលដែលរុស្ស៊ីបើកការវាប្រាដោយ missile បាញ់ចោលទឹកដីអ៊ុយក្រែនលើក្របទីតាំងទាំងអស់រហូតដល់ទឹកជាង100ក្របរហូតដល់ drone ក៏ជាង100គ្រាមផងដែរនៅអ៊ុយក្រែនបើទោះជាមានសាពីវុតមានក្រប missile និង drone ទឹកជាងរុស្ស៊ីក៏ដោយនោះក៏អ៊ុយក្រែនឆ្លៀតបើកការវាប្រាកំឡុងតបអាកាសនេះទៀតលើរុស្ស៊ីបានដល់ជោគជ័យនៅតំណមួយចំនួន trong croun nih ke dang tha Ukraine ban bau ka vi prau doy ban misil ning drone te lue opathukrip mi doy ban dal oy cham mel than toap cheuk tek robos rusi ne damban Sevastopol hoy mon tai pa noh krob misil robas Ukraine ដែលបាញ់ចូលទឹកអពទ្វីបគ្រីមៀនោះគឺបាញ់ប៉ិនលិចនាវាចម្បាំងរបស់រុស្ស៊ីដល់ទៅ4គ្រឿងទៀតផងនៅជុំសមុទ្រខ្មៅមីស៊ីលដែលអ៊ុយក្រែនបានបាញ់ប៉ិនលិចនាវាចម្បាំងរបស់រុស្ស៊ី4គ្រឿងនៅសមុទ្រខ្មៅនោះគឺអ៊ុយក្រែនប្រប្រើមីស៊ីល Storm Shadow របស់ចក្រភពអង់គ្លេសនិងមីស៊ីល Neptune របស់អ៊ុយក្រែនផ្ទាល់តែម្ដង អ្នកស្គាល់ការនៃពិភពមើលឃើញថាអ៊ុយក្រែនហាក់ដូចជាមានតលយៈភាពនេការវាប្រហារដោយដ្រូននិងមីស៊ីលទៅលើទីតាំងរបស់រុស្ស៊ីគឺដោយនឹងរុស្ស៊ីបើកការវាយប្រហារមកលើទឹកដីអ៊ុយក្រែនដោយមីស៊ីលនិងដ្រូនផងដែរអ្វីដែលសំខាន់នោះអ៊ុយក្រែនតំណងចាប់យកសង្គ្រាមដ្រូននិងសង្គ្រាមមីស៊ីលធ្វើឲ្យអ៊ុយក្រែនមានលទ្ធភាពក្នុងការទប់ទល់ការវាយប្រហារដោយដ្រូននិងមីស៊ីលយ៉ាងសម្បើមពីសំណាក់រុស្ស៊ីនោះ អ្វីដែលសំខាន់អ្នកសង្កេតការណ៍ទំនាក់ទំនងវិភាពនៅតែមើលឃើញចំណុចខ្សោយរបស់រុស្ស៊ីក្នុងការការពារប្រព័ន្ធការពារនយោបាយរបស់ខ្លួនមិនបានសម្រេចរ ốt បណ្តោយឲ្យមីស៊ីលរបស់អ៊ុយក្រែនបាញ់ចំកោដដីជីជ្រឿនរ៉បទាំងមូលដ្ឋានតបរបស់រុស្ស៊ីនៅរស្តាវនៅក្នុងដែនដីរបស់រុស្ស៊ីផ្ទាល់ផងដែរនេះហើយមិនតែប៉ុណ្ោះការវាវរារបស់អ៊ុយក្រែនចូលអព្ភุท្ទគ្រីបមីជាញឹកញាប់ដោយគ្របមីស៊ីលនិងដ្រូនរបស់អ៊ុយក្រែននេះ ហើយរុស្ស៊ីទប់យ៉ាងរំបាក់បណ្តោយឲ្យក្រប misi របស់អ៊ុយក្រែនធ្លាក់ដល់ដីនោះវាជារឿងដែរគេមើលឃើញថារុស្ស៊ីនៅតែខ្វះសមត្ថភាពក្នុងការការពារដដែករបស់ខ្លួនដូច្នេះហើយបានជាអ្នកវិភាគមើលឃើញថាសង្គ្រាមនៅពេលដែរអ៊ុយក្រែនមាន S16 នៅក្នុងដៃជាជនហ ಚ್ಚ បាំងផលិតនៅសហរដ្ឋអាមេរិកឲ្យអ៊ុយក្រែនបើកការវាលប្រហារបាញ់គ្រាប់ミサイលចេញ២ S16 ទិលឺទឹកដីនៃទីតាំងរ បារុស្សីនៅអព្ភទុគីរមីឬទីតាំងរបស់រុស្សីក្នុងទឹកដីរបស់រុស្សីនោះវានឹងនាំទៅរកការប្រែប្រួលសង្គ្រាមរុស្សីនឹងអ៊ុយក្រែនដែលសង្គ្រាមរុស្សីនឹងអ៊ុយក្រែនមករហូតពេលនេះវាចូលដល់ឆ្នាំទី3ទៅហើយនេះតែអ្នកវិភាគអ្នកសិកេតការព្រមៀនថាសង្គ្រាមដែលប្រែប្រួលវាអាចប្រែប្រួលធ្ងន់បំផុតក៏ថាបានប្រុសរុស្សីនឹងប្រព្រឹត្តអាវុធទំនើបទំនើបថែមទៀតវាប្រាទៅលើទឹកដីនៃប្រទេសអ៊ុយក្រែន រដ្ឋដាល់អ្នកវិភាគអ្នកសង្កេតការប្រមីតថាបើអ៊ុយក្រែនអាចវាយកបានអពវធុគ្រីមៀមកវិញពីរុស្ស៊ីនោះគឺរុស្ស៊ីទំនងនឹងប្រើប្រាស់អាវុធប្រឡាច់លោកក៏ថាបានគឺអាវុធនុយក្លេអ៊ែរ